ៅហៅគាត់ថាបង្កព្រោះគាត់តែយកចិត្តចៅជាងគេក៏មិនសំខាន់សំខាន់បងមានចិត្តស្មោះអើកំឡោះកោប្រាក់មនីឧត្តមអ្នកណាគេក៏ឈួតឈួតម៉េចមកនិយាយជាមួយមនុស្សកោនឹងនិយាយកើតអីបរាំងគេនិយាយភាសាកោវិញចង់ហើយបានតែមួយខែអស់លុយទុកសាប់មកកោព្រោះតែដុល្លារហ៊ានលក់កូនស្រីភូមិគ្រឹះនឹងស្អីគេអើវីអើយគូលងងលងងម៉េចភូមិគ្រឹះនេះគឺផ្ទះស្វីឡាស្មានតែចាយដីពុកម៉ែខ្ញុំធ្វើឲ្យខ្ញុំមានការជាមួយសំពងដើម្បីសុំអំណរគេតារាសារិកា Facebook បៃបៃឌីអាយមើលប្រាក់ស្អីនោះមកកូនប្រាំងឯកូនឌីវិញនេះសុំបៃតាស្អីសពូក៏ទៅរួចដែរបានចាប់ចាប់អើយចាប់ចាប់ចាប់កែបអេមើលឃើញលរកែបវាយឈ្មោះអីឈ្មោះកែបអប់នេះកែបចូលពោះអញមិនទៅអើយទាំងកែបចូលពោះអញស្រីចៃទីឆាក្តៅកែបរងថ្ងៃមានអីដែរខ្ញុំឲ្យលោកគ្រូនឹងជួយធ្វើស្នែនេះព្រោះតែស្រីកំណានចិត្តគូពេញភូមិសុំបីអាណាតអីនេះព្រមព្រីងក៏លោកគ្រូដឹងដែរព្រមព្រីងស្វើណាព្រមព្រីងចឹងពោះចឹកអត់ងាប់ទេអានេះត្រូវចាំដំណំគ្រូហាមដាច់ខាតមិនអោយញញឹមដាក់ចាក់ចាំបងនឹងសង្កេតភ្នំសុំតោះចិត្តយល់អូនពេញបឹបហើយណែម្ល៉េះណេះណិតទេអញថាមេមិនបាច់ទៅដល់ស្រឡាញ់ក្នុងគាត់ចាគាត់ដើរក្បែរអូនគ្រងក៏មិនបានទេគូព្រេងមិនព្រាត់តែបើគេពង្រត់វាទៅជាយ៉ាងម៉េចវិញអេដល់មួយនាងក្រងហេតុអីបានជាឯងស្គាល់ឈ្មោះខ្ញុំយកមកចាប់នាងឯងនឹងរឿងមេកប់សេរីចាប់បញ្ចាំពីថ្ងៃទី10ខែធ្នូឆ្នាំ2015នៅរោងភាពយន្តទំនើបក្នុងរាជធានីភ្នំពេញនៅរោងភាពយន្តទំនើបសៀមរាប